Đây là săn mồi. Thank you.
នេះគឺជារូបព្រះដែលគេដាប់ស្លាកជប់នឹងភ្នំណានៅផាត់ស្យាប្រទេសថៃដប់ស្អាតមកជំរៀលភ្នំចំណុចញោមនេះគឺជាព្រះពុទ្ធរូបគេដាប់ជប់នៅភ្នំតំបងញោមនេះថាមកជិតមើលស្អាតតែខាងនេះឆ្ងាយមើលតែស្អាតនេះដូចជាមាសបិទមាសស្លឹកហ្នឹងបិទនេះនេះដូចជាមាសស្លឹកនេះគឺទីធ្លាទូទៅទស្សនាវដ្ដីទី2ញោម